លោកឡៃជិនតេប្រធានៃកោះតៃវ៉ាន់ថ្មីបានចូលកាន់តំណែងនៅថ្ងៃច័ន្ទសប្តាហ៍នេះស្របពេលដែលចិនបានបង្ហាញការខឹងសម្បានិងបន្តតាមដានយ៉ាងយកចិត្តទុកដាក់ក្រោយគេជឿថាប្រធានៃថ្មីរូបនេះជាមេដឹកនាំមានទស្សនវិស័យជាអ្នកបំបីខ្លួនដោយទៅនឹងលោកស្រីសៃអ៊ីងវែនដែលទើបបញ្ចប់អាណត្តិថ្មីថ្មីនេះនៅមុនពិធីសបត់ចូលកាន់តំណែងនេះសាព័ត៌មានរដ្ឋចិនបានព្រមានលោកឡៃគណៈដែលអាជ្ញាធរតៃវ៉ាន់បានរាយការណ៍ពីសកម្មភាពយោធាចិនមកលើកោះដែលគ្រប់គ្រងដោយលទ្ធិប្រជាធិបតេយ្យមួយនេះតទៅនេះក្រុមការងារសាព័ត៌មាន Digital Cambodia លម្អិតនឹងនេះដូចតទៅលោកឡៃជីងតេដែលបានកាន់តំណែងជាអនុប្រធានាធិបតីកោះតៃវ៉ាន់អស់រយៈពេល4ឆ្នាំបានសបត់ចូលកាន់តំណែងជាប្រធានាធិបតីនៅថ្ងៃច័ន្ទសប្តាហ៍នេះក្រោយឈ្នះការបោះឆ្នោតកាលពីខែមករាដើម្បីបន្តទស្សនវិស័យឆ្ពោះទៅរកឯករាជ្យភាពស្រដៀងគ្នានឹងលោកស្រីសៃអ៊ីងវែនដែលតែបញ្ចប់អាណត្តិដឹកនាំកាលពីពេលថ្មីថ្មីពិធីសបត់ចូលកាន់តំណែងនេះបានរៀបចំឡើងនៅការិយាល័យប្រធានាធិបតីដែលជាអគារចំណាស់សម័យអាណានិគមជប៉ុននៅកណ្តាលទីក្រុងតៃប៉ិហើយលោកបានអំពាវនាវដល់ប្រទេសចិនឲ្យបញ្ឈប់ការគំរាមកំហែងផ្នែកនយោបាយនិងយោធាមកលើកោះតៃវ៉ាន់ពង្រឹងការចែករំលែកជាមួយតៃវ៉ាន់នៃការទទួលខុសត្រូវជាសកលក្នុងការរក្សាសន្តិភាពនិងស្ថិរភាពនៅច្រកសមុទ្រតៃវ៉ាន់ជាពិសេសគឺធានាឲ្យពិភពលោករួចផុតពីការភ័យខ្លាចនៃសង្គ្រាមលោកសង្ឃឹមថាចិននឹងហ៊ានប្រឈមមុខនឹងការពិតនៃកោះតៃវ៉ាន់គោរពជំរឿរបស់ប្រជាជនតៃវ៉ាន់ដោយស្មោះត្រង់ជ្រើសរើសការសន្តិនិហានប្រឈមមុខដាក់គ្នាក្រោមគោលការណ៍ស្មារតីភាពនិងថ្លៃថ្នូរនិងលើកកម្ពស់កិច្ចសហប្រតិបត្តិការជាមួយរដ្ឋាភិបាលស្របច្បាប់ដែលប្រជាជនតៃវ៉ាន់បោះឆ្នោតជ្រើសរើសក្រសួងការបរទេសតៃវ៉ាន់បានអះអាងថានៅមុនរយៈពេល24ម៉ោងនៃពិធីសបត់ចូលកាន់តំណែងរបស់លោកឡៃមានយន្តហោះច្បាំងរបស់ចិនចំនួន6គ្រឿងបានឆ្លងកាត់ខ្សែបន្ទាត់ក្រហមរបស់តៃវ៉ាន់ប៉ុន្តែចិនមិនទទួលស្គាល់ចំពោះការលើកឡើងនោះទេពាក់ព័ន្ធនឹងបញ្ហាតៃវ៉ាន់នេះកាសែត Global Times បានបញ្ចេញនូវបទពិចារណាកថាមួយថាលោកឡៃអាចនឹងក្លាយទៅជាមេដឹកនាំដែលមានចរិតញុះញង់កាន់តែខ្លាំងនៅពេលលោកចូលកាន់តំណែងប៉ុន្តែចិននឹងពុះពៀបន្តការពៀគោលនយោបាយចិនតែមួយ